វាយបង្គំព្រះអង្គហើយមកពីកាលហើយមានកិច្ចការអ្វីឃើញយើងកំពុងតែលវលទេឬអីកាលណាថ្លៃពិសេសព្រះអង្គឃើញតាក្រាបទូលឃើញលវលហ្នឹងបានចូលមកដែរហ្នឹងក្រាបទូលអើចុះឯណាសុខចក្រដែលយើងបញ្ជាឲ្យប្រានប្រាយកលាជានាងសីតាឥឡូវកិច្ចការបានយ៉ាងណាទៅហើយកាលណាថ្លៃពិសេសចៅសុខចក្រឲ្យក្រាបទូលតែកលាជានាងសីតាទៅប្រឆោតណែព្រាមហ៎ប្រាប់ទូអើអើនៅណាឆាប់ហៅវាមកជួបយើងណាតើកិច្ចការនោះយ៉ាងណាទៅហើយអូព្រះអង្គហើយមុននឹងទូលបង្គំសួរព្រះអង្គណែមុននឹងទូលបង្គំទូលទូលបង្គំសុំសួរបច្ចៈបន្តិចរួចមិញហ្នឹងបានប្រមាណខ្សើតតែក្រាបទូលអើប្រមាណមិនប្រមាណជារឿងរបស់អញករណាថ្លៃផ្សេងព្រះអង្គសួរនឹងមានរឿងចង់ទូលមិញនឹងប្រមាណខ្សើតក្រាបទូលហើយឈ្ងុយដែរអត់ទេក្រាបទូលមើលមើលទូលបង្គំទៅជិតព្រះអង្គបន្តិចដើម្បីស្រួលទូលកណាថ្លៃពិសេសក្លិនមិនដែរព្រះអង្គក្លិនដូចមិនទៅក្រាបទូលអើឈ្ងុយឈ្ងប់ព្រោះនាងសិតាល្អលើស្រីអ្នកណាបាននាងជាមហាសីពិតជាសំណាងកណាថ្លៃពិសេសសំណាងក្រាបទូលសំណាងត្មងអូព្រះអង្គហើយចៅសុកចាក់ហើយក្រាបទូលព្រះនរាយរាមាគ្រាបានទៅសុំសម្រេចយកជ័យទាំងបីបាត់ប្រកាសស្ទើរប្រឡាប់ប្រឡាមហាប្រតិភីព្រះភូមិក៏បែរតម្រង់រូបពិភេកហោរាថាអឺអាណាមលៀលពិភេកហោរាយ
ខ្លាញ់ស្អិតបើបាលឺទេសម្រេចគូយកជ័យទាំងបិចបាត់ប្រកបស្ទើក្រឡាប់ក្រឡាមហាប្រតិពីណែតើអ្នកឥឡូវចូលបាគុណគូទៅមើលណាការជាសម្រេចគូរបស់នរណាពីភេកខោរាកាបលឺតម្រាស់ត្រាក់ចំអង្គអាត្មាដូច្នោះហើយអង្គយូរពំបានចាប់ការឈ្មោះនឹងដីសគុណគូតាមក្បួនត្រៃវេតសង្កេតតាមត្រៃយុទ្ធត្រៃតាអឺជាកាណាអង្គនៅឯសមរភូមិជ័យឯនោះក្រាបទូលបើដូច្នេះទេតាលំបាននរណាទៅធ្វើការជាមួយនឹងវាបានទៅទេភេងហរាអូនក្រាបទូលព្រះអង្គទ្រង់មានរិទ្ធមានតែព្រះស្រីលក្ខអនុជាទេទៅធ្វើការនេះបានក្រាបទូលបើដូច្នេះអនុជប្អូនកាក់រុណាថ្លៃពិសេសជូនប្អូនរៀបអស់កងសេនាយោធាជុំសមរភូមិជ័យនិគ្រានៅនេះទេនេះជាក្រាបទូលWe'll be right back.
្រមាណខ្លួនមុខមានសារពងណែប្រចាំទឹកស្រីជីវិតណាអើបើដូច្នោះសារពងមានដឹងដៃម្ដងទៅវិញ